បាទជាការមើលឃើញរបស់ខ្ញុំពីមុនមកកសិករបញ្ហាដែលគាត់ជួបប្រទះធំជាងគេនោះគឺបញ្ហាទីផ្សារដោយសារតែទីផ្សារពេលនោះតម្លៃកាហ្វេគឺវាមិនទាន់មានតម្លៃថ្លៃនៅឡើយនោះទេ1គីឡូអីជាផ្លែកាហ្វេស្រស់ត្រឹមតែ1100ទៅ1200រៀលតែប៉ុណ្ណោះអញ្ចឹងធ្វើឲ្យកសិករមួយចំនួនគាត់មិនសូវមានទឹកចិត្តក្នុងការដាំដុះអ្នកខ្លះត្រូវបង្ខំចិត្តកាប់ដាំកាហ្វេដើម្បីដាំដំណាំផ្សេងហើយកសិករផ្សេងទៀតនោះគាត់ដោយសារតែមិនសូវមានបច្ចេកទេសក្នុងការដាំដុះផងដំណាំកាហ្វេមួយចំនួនត្រូវបានបោះបង់ចោលគាត់មិនសូវជាមើលថែប្រមាណទេបាទCoffee បានជួយទៅដល់ប្រជាកសិករយើងដូចជាយើងមានចែកចាយនៅកូនពូជដែលមានគុណភាពល្អយើងក៏បានផ្ដល់នៅបច្ចេកទេសទាក់ទងនឹងការដាំដុះថែទាំនិងប្រមូលផលទៅដល់ប្រជាកសិករយើងហើយមួយទៀតនោះយើងបានចុះគេហៅថាកសិកម្មតាមកិច្ចសន្យាបានន័យថាយើងចុះកុងត្រាទទួលទិញផ្លែកាហ្វេស្រស់ពីពួកគាត់មកវិញដែលមានការទទួលស្គាល់ពីមន្ទីរកសិកម្មប្រកាសប្រមាញ់និងនេសាទខេត្តមណ្ឌលគិរីហើយលើពីនេះទៅទៀតការដែលយើងបានបោះទីតាំងសហគ្រាសនៅទីនេះគឺយើងបានផ្ដល់នៅការងារទៅដល់ប្រជាកសិករយើងនៅក្បែរតំបន់នេះផងដែរបាទជាការមើលឃើញរបស់ខ្ញុំក្រោយពីរយៈពេល2ឆ្នាំដែល Coffee បានបោះទីតាំងនៅទីនេះខ្ញុំឃើញថាផ្ទៃដីនៃការដាំដុះកាហ្វេគឺមានការកើនឡើងដោយសារតែទី1កសិករយើងក៏ទទួលបានចំណេះដឹងពីក្រុមការងារយើងដែលបានផ្ដល់ជូនគាត់ទី2នោះដោយសារតែនៅទីនេះយើងមានទីផ្សារដែលចាំប្រមូលទិញពួកគាត់អញ្ចឹងគាត់ងាយស្រួលនៅក្នុងការលក់កាហ្វេរបស់គាត់ហើយគាត់មិនបារម្ភរឿងគ្មានទីផ្សារទេបាទសម្រាប់ខ្ញុំដោយមើលឃើញថាបច្ចុប្បន្ននេះតម្រូវការផ្លែកាហ្វេនឹងវាមានការកើនឡើងអញ្ចឹងខ្ញុំសូមលើកទឹកចិត្តឲ្យប្រជាកសិករយើងបង្កើននៅផ្ទៃដីដាំដុះបន្ថែមទៀតបើសិនជាមានបញ្ហាទាក់ទងនឹងបច្ចេកទេសឬក៏ត្រូវការពូជកូនកាហ្វេដែលមានគុណភាពល្អគឺអាចទាក់ទងមកខាងក្រុមហ៊ុន Coffee បាន